អស់រដ្ឋគឺបានន័យថាពលរដ្ឋទាំងអស់នៅក្នុងប្រទេសយើងហ្នឹងគឺជាអ្នកកាន់ពុទ្ធសាសនាហើយពុទ្ធសាសនាបង្រៀនមនុស្សឲ្យធ្វើអីនេះញាតិញោមបង្រៀនមនុស្សឲ្យធ្វើអីពុទ្ធសាសនាបង្រៀនមនុស្សឲ្យមានមេត្តាណាមានសមាជីវៈមានសទ្ធារសន្តោសៈមានសច្ចៈមានតមៈនេះពុទ្ធសាសនាបរិញ្ញាមួយទៀតនៅក្នុងប្រទេសកម្ពុជាយើងមានប្រាសាទមួយហៅថាប្រាសាទបាយ័នគឺតំណាងមុខ4គ្រប់ទិសទាំង4ដែលតំណាងថាមេត្តា1ករុណា1មុទិតា1ឧបេក្ខា1មែនយល់ណែមេត្តាករុណាមុទិតាឧបេក្ខាអញ្ចឹងរឿងណាបាក់អីបាក់អីមិនសំខាន់រឿងញោមស្រឡាញ់រឿងញោមប៉ុន្តែរឿងបាក់ពុទ្ធគឺពុទ្ធបរិញ្ញអញ្ចឹងហ្នឹងហើយញោមអាត្មាអត់មានបណ្ណាទេអាត្មាបពុទ្ធអាត្មាមកប្រាប់ញោមរឿងពុទ្ធសាសនាហ្នឹងឲ្យធ្វើអីអញ្ចឹងរឿងពុទ្ធជាអង្គម្ចាស់បងបរៀនអញ្ចឹងដើរទៅណាក៏ត្រូវមានមុខមេត្តាដើរទៅណាក៏ត្រូវមានមុទិតាទៅណាក៏ត្រូវមានឧបេក្ខាទៅណាក៏ត្រូវមានករុណាហើយតែប៉ុណ្្នឹងមុខញោមប៉ុណ្្នឹងដើរទៅណាក៏អត់ឆ្លោះគ្នាដែរមេតាងគ្នាអ្នកនៅឈើខ្មៅនេះទៅខាងកោះធំកខអីចឹងទៅឆ្លាញ់គ្នារាប់អានគ្នាអ្នកនៅស្រុកកោះធំទៅជួបស្រុកស្អាងឆ្លាញ់គ្នារាប់អានគ្នាអ្នកនៅស្រុកស្អាងកោះធំទៅជួបអ្នកព្រៃកបាស់អីចឹងទៅឆ្លាញ់គ្នារាប់អានគ្នាណាអាហ្នឹងឯងដែលអ្វីដែលយើងមានក្នុងពុទ្ធសាសនាមិនប្រកាន់គ្នាតោថ្នាក់វ័យគ្នាមើងងាយគ្នាអានឹងចប់ហើយញោមមែនទេញោមមែនទេមិនថ្មនិយាយខុសហើយមិនបានមុខកញ្ញើនិយាយខុសហ៎ថ្មមិនឲ្យញោមនឹងស្រឡាញ់ណាទេប៉ុន្តែថ្មថាគួរឲ្យចេះស្រឡាញ់គ្នាព្រោះយើងខ្មែរដូចគ្នាតាថ្មក៏ខ្មែរដែរញោមក៏ខ្មែរដែរអើក្រោយកាត់ចិនបន្តិចបន្តួចណាថ្មចិនដែរតាចិនបន្តិចទេចិនបើតែញោមនៅកោះធំហ្នឹងចិនច្រើនណាប៉ុន្តែក្នុងនាមតាអ្វីក៏ដោយដើម្បីតែសង្គមរបស់យើងតែមួយពុទ្ធសាសនានិងជាតិរបស់យើងតែមួយគ្រប់ប្រទេសនៅលើពិភពលោកនេះកណាមាននិន្នាការគណៈបកហើយគឺគេត្រូវមើលគោលនយោបាយហើយអ្នកឯងស្រឡាញ់អ្នកឯងបោះចោះរួចពីរឿងនយោបាយគឺនៅតែជាបងប្អូនជនរួមឈាមរបស់យើងដដែលឃើញទេញោមអត់ប្រវាអីទេមែនទេញាតិញោមណ៎ណែទៅគូសរឿងណែឯងទៅគូសណាគូសទៅណែឯងពេញចិត្តរឿងអីរឿងទៅប៉ុន្តែរួចពីហ្នឹងឯងដែលយើងនៅប្រស្រ័យគ្នារាល់ថ្ងៃនេះនៅក្នុងភូមិតមួយឃុំតមួយស្រុកតមួយប្រទេសតមួយនេះគឺចេះស្រឡាញ់គ្នាដោយទី1ពុទ្ធបរិញ្ញាយើងថាម៉េចឲ្យមានមេត្តា
ឈ្មោះរះសន្តាននៃចិត្តនៃមនុស្សល្អហ្នឹងមានមេត្តាមេត្តាហ្នឹងការរាប់អានមិនឯងមានទៅមិនរាប់អ្នកក្រក្រពេកទៅមិនរាប់អ្នកមានអាហ្នឹងមិនត្រូវទេមែនទេញាតិញោមមែនទេញាតិញោមហ្នឹងហើយហ្នឹងអត់ត្រូវទេមួយទៀតព្រះអង្គបរៀនថាឲ្យមានសមាជីវៈចិញ្ចឹមជីវិតហ្នឹងគឺស្មោះត្រង់គ្នាមិនត្រូវលួចគ្នាមិនត្រូវកັບគេងគ្នាមិនត្រូវគេងប្រវាញ់គ្នាមិនត្រូវជិះជាន់គ្នាការចិញ្ចឹមជីវិតហ្នឹងគឺចិញ្ចឹមជីវិតដោយធម៌ដែលអាចារ្យអាសាវេថាម៉េចបានមកដោយធម៌កើតឡើងដោយធម៌ឃើញទេប្រកបដោយធម៌ឃើញទេញោមអត់ត្រូវមកកັບគេងប្រវាញ់ចង់តែមានម្នាក់ឯងឯងគេក្រៅពីនឹងគេវេទនាចង់ងប់គេនោះគេចង់សុកយើងឯនេះក៏ចង់សុកប្រសក់ក៏ចង់សុកអាលោកសង្ឃក៏តែចង់សុកដែរញោមចាស់ក៏ចង់សុកញោមក្មេងក្មេងក៏ចង់សុកដែរមែនទេញោមអញ្ចឹងយើងថាសមាជីវៈហ្នឹងគឺចិញ្ចឹមជីវិតស្មោះត្រង់គ្នាអត់ចេះកັບគេងលួចឆក់ប្លន់អីគ្នាទេពុទ្ធជាអង្គម្ចាស់ព្រះអង្គបរៀនអញ្ចឹងណាញោមមនុស្សហ្នឹងអញ្ចឹងណាទី3សតិរសន្តោសៈសន្តោសសន្តោសហ្នឹងគឺសន្តោសប្តីនិងប្រពន្ធប្តីគេប្រពន្ធគេប្តីយើងប្រពន្ធយើងកាលពីមុនគេថាខ្លាចបាត់ប្តីឥឡូវហ្នឹងមិនមែនទេមិនខ្លាចបាត់តែប្តីទេប្រពន្ធក៏ខ្លាចបាត់ដែរឥឡូវនេះតើកាលពីមុនស្រីស្រីអត់ទុកចិត្តប្រុសប្រុសតែចេញទៅក្រៅខ្លាចតែមានស្រីទៀតឥឡូវនេះតើប្រុសទៅក្រៅនោះក៏អត់ចង់ទុកចិត្តស្រីនៅផ្ទះទេណាញោមមកពីអីបានយើងមិនសូវទុកចិត្តគ្នាមកពីអត់អសតិរសន្តោសៈនេះសន្តោសគ្នានេះមែនទេញោមហ្នឹងមកអត់មកទុកចិត្តគ្នាណាប្រច័ណ្ឌគ្រាន់តែរឿងប្រច័ណ្ឌកាប់គ្នាពេញផ្ទះក៏មានឃើញទេញោមក្រាន់តែរឿងប្រច័ណ្ឌវាយកាប់ចាក់ប្តីប្រពន្ធខ្លួនឯងហ្នឹងរឿងប្រច័ណ្ឌឃើញទេដោយសារអីដោយសារអត់ស្ដាប់ព្រះបើអត់ស្ដាប់ព្រះស្ដាប់លោកទេទេមែនបើរួចទៅពីទេអាហ្នឹងរឿងលោកឯងទៅអានេះរឿងកណាទេឃើញទេញោមពុទ្ធសាសនាពុទ្ធសាសនារបស់រដ្ឋមែនប៉ុន្តែរឿងរត់ទៅបើរឿងកណារឿងកណានេះទេអាហ្នឹងមិនមែនចឹងទេច្បាប់កម្ពុជារបស់រដ្ឋរដ្ឋធម្មនុញ្ញមាត្រា43ចែងថាពុទ្ធសាសនាជាសាសនារបស់រដ្ឋរដ្ឋនោះគឺយើងហ្នឹងអាអាត្មាហ្នឹងញោមហ្នឹងមានកាតព្វកិច្ចត្រូវយល់អាហ្នឹងទាំងអស់គ្នាមែនមែនញោមអើយអ្នកកោះតូចមែនទេណងាទី3នេះសំខាន់ណាស់អារឿងអត់ទុកចិត្តគ្នាហ្នឹងធ្វើអីអត់កើតទេប្តីមិនទុកចិត្តប្រពន្ធមិនទុកចិត្តប្តីធ្វើអីអត់កើតទេទោះបីមានបណ្ណាក៏ដោយកាលណាបើមិនទុកចិត្តគ្នាហើយអន្តរាយទាំងអស់ហ្នឹងទោះបីក្រយ៉ាងណាក៏ដោយតែបើទុកចិត្តគ្នាហើយបាយតាមអាចារ្យហូបពីរនាក់ក៏ទៅសុបាយចិត្តដែរតែបើអ្នកឯងមានបណ្ណាក៏ដោយតែមិនទុកចិត្តគ្នាហើយផ្ទះ20ក៏នៅតែមិនសុខដែរគង់អាចារ្យគ្នាទេមែនទេញោមទី4សច្ចៈគឺនិយាយស្មោះត្រង់គ្នា
និយាយត្រង់គ្នាអត់ត្រូវភូតគ្នាទេអត់មានត្រូវមកចាក់ចុងប្រយងគល់អត់មានមកវាយអែបស៊ីអបអត់មានមកសរសើរអាខ្មៅទម្លាក់ប្រអប់អសអត់មានមកសរសើរអ្នកក្របង្អប់អ្នកមានមិនមែនមកសរសើរអ្នកមានបង្អប់អ្នកក្រមិនមែនមកសរសើរតំណែងឯងបង្អប់តំណែងគេមិនមែនមកសរសើរពូជឯងបង្អប់ពូជគេអត់មានទេគឺធម្មតាញោមក៏ដោយអាត្មាក៏ដោយម្នាក់ម្នាក់សើចៃគ្នារស់តាមែនទេញោមណោះណាញោមណោះណាញោមណោះមែនទេញោមដូចយើងចៃគ្នារស់ហេហើយរស់នេះអត់មានណាជាអ្នកមកប្រមូលរបស់នៅក្នុងនឹងបានទេឥឡូវនេះ70 80ទេតាស្លាប់ប៉ុណ្ណឹងចោលអានោះនេះដីស្អីស្អីនេះផ្ទះសំបែងស្អីស្អីនេះមានណាទៅប្រមូលបានហើយបើដឹងថាប្រមូលបានអញ្ចឹងវាមានទៅសល់អីរាល់ថ្ងៃនេះអ្នកស្លាប់មុនក៏យកទៅអស់ហើយតែមកវាប្រមូលវាអត់បានហើយមកក៏មកតែខ្លួនតែខោមិនយកមកផងទៅវិញទៅតែខ្លួនខោវាស្លៀកពាក់សពុតស្លៀកឲ្យតែគេដុតឆេះខ្ទេចទេមានស្អីជារបស់យើងដែលយកទៅបានណាចេះយើងល្មមអញ្ចឹងចែកគ្នារស់បានតាមែនទេញោមណោះល្មមចែកគ្នារស់បានមានតើតោះអីហ្នឹងណាអញ្ចឹងបានថាសច្ចៈនេះគឺពាក្យពិតស្មោះត្រង់ចំពោះគ្នានឹងគ្នាជាគោលការណ៍របស់មនុស្សធម៌គឺធម៌របស់មនុស្សទី5អបមាទៈមិនធ្វេសប្រហែសមិនធ្វេសប្រហែសហ្នឹងបានន័យថាមិនមានធម៌ប្រមាទតែមិនបណ្តោយពេលវេលាឲ្យទៅជាមួយនឹងរឿងអត់ប្រយោជន៍ដកដង្ហើមមួយថ្ងៃបិទដង្ហើមទៅវិញដកដង្ហើមមកវិញបិទដង្ហើមទៅវិញគេមិនឲ្យយកអារឿងអត់ប្រយោជន៍ទៅទេវាអត់មានតម្លៃសម្រាប់ខ្លួនឯងមែនទេញោមឥឡូវនេះបើកភ្នែកទៀតតិចទៀតបិទទៀតបើកអត់បានតាន់បានប្រមាណម៉ោងទេតិចទៀតបិទទៀតបិទហើយបើកទៀតបើកហើយបិទទៀតឥឡូវបិទនៅបើកតិចទៀតបិទលែងបើកត្មងអញ្ចឹងអត់មានជាសកម្មសិទ្ធិជារបស់នរណាផ្ដាច់មុខទេអញ្ចឹងបានថាកុំប្រហែសតែប្រហែសប្រុសញោមជីវិតដូចគ្នាកុំប្រហែសជីវិតតែប្រហែសស្លាប់បាត់ក្រោយពេលស្លាប់ស្អីក៏អត់អញ្ចឹងបានថាធម៌ទាំង5យ៉ាងនេះឈ្មោះថាជាធម៌របស់មនុស្សល្អមែនទេញោមណាហ្នឹងហើយហើយយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងត្រូវចេះត្មងហ្នឹងធម៌ហ្នឹងណាចេះត្មងហ្នឹងចេះទាំងអស់គ្នាហ្នឹងមេត្តាសមាជីវៈសទ្ធារសន្តោសាសច្ចៈអបមាទៈអញ្ចឹងបានគេថាអ្នកចូលសាសនាហ្នឹងគឺវាទាល់តែចេះយល់ចេះទទួលយកសីល5តាមពិតសីល5ឯងមនុស្សធម៌ហ្នឹងដូចគ្នាអញ្ចឹងចូលទៅមិនសុំបានណាមែនទេញោមហើយបានណាមិនសម្លាប់សត្វវាមិនគូជាមួយមេត្តាតែមេត្តាឯងមានបានណាពីណាមកមែនមែនញោមហោដល់ពេលទី2มันអតនីទានាមិនលួចទ្រព្យគេវាមិនត្រូវគូជាមួយសមាជីវៈអត់ចេះលួចគេដែរនោះមិនគូគ្នាសិលទី3มันកាមេមិនប្រព្រឹត្តខុសប្រពន្ធប្តីគេមិនគូជាមួយអសតិរសន្តោសៈចេះសន្តោសប្រពន្ធប្តីមែនទេញោម
ទី4មិនសាច់ចាក់សិលសិល5មិនទី4ហ្នឹងមិនមុសាមិនឲ្យភូតទៅមិនគូសាច់ចាក់បងប្អូនគ្នាបកើតមែនទេញោមណោះហើយដល់ទៅពេលសិលទី5មិនសូរាមិនផឹកទឹកស្រវឹងគឺសារានឹងមេរៃនាំឲ្យប្រះចាក់នៅកុសលធម៌អញ្ចឹងមិនគូជាមួយអបមត្តៈមិនធ្វើប្រហែសមានបបាក់អី5ហ្នឹងត្រូវបងប្អូនគ្នាហើយបើយើងតែហេអត់សុំសិលទេខ្ជិលសុំណាព្រោះតែសុំសិលទៅបបាក់ចាឥឡូវបើអត់សុំសិលយកធម៌5ហ្នឹងយកមកដាក់មកដូចគ្នាតាមែនទេញោមណោះដូចគ្នាតាមានអីបបាក់ពុពីនឹងវាត្រូវជាមួយគ្នានឹងអាមួយធរជាមួយអាមួយសិលអាមួយមនុស្សធរជាសភាវៈរបស់មនុស្សត្រូវតែមានចេះសដោះចេះស្រឡាញ់ចេះរាប់អានចេះអីហ្នឹងគឺសិតតែធរមនុស្សធរអញ្ចឹងបានស្មាតថាទោះបីយ៉ាងណាក៏ដោយយើងជាអ្នកកាន់ពុទ្ធសាសនាហើយមិនមែនដោយសារគ្រាន់តែគណៈបកគណៈបកមានឃើញពរមានណាអាប្តីប៉នេះអាប្រពន្ធប៉នោះហើយទៅឆ្លោះនេះអ្ហ្មេអាប្តីប្រពន្ធឯងសោះអត់ចេះខ្មាស់គេទេមែនទេញោមណោះប្តីគេទៅហែប៉នោះស្អាប្រពន្ធគេទៅហែប៉នោះដល់មុខវាពាក់ខុសគ្នាហើយទៅឆ្លោះនេះអ្ហ្មេយប់ឡើងឯងដេកមួយគ្នាមែនទេញោមណោះនេះជាសិទ្ធជ្រើសរើសខ្លួនឯងយើងមើលខ្លួនឯងមើលគោលការណ៍បាក់មួយមួយគេមានគោលការណ៍គោលការណ៍ថាល្អនេះក៏ថាល្អគណៈបាក់មិនដែលអាក្រក់ទេសោះល្អទាំងអស់ព្រោះគេបំណងរបស់គណៈបាក់មួយមួយគឺបង្កើតមកដើម្បីចង់តែជួយប្រទេសឲ្យតែល្អគ្រប់គ្នាហ្នឹងមើលយើងមើលគោលការណ៍ប្រមាណ2ដល់10បាក់ហ្នឹងមើលទាំងអស់គ្នាដឹងណាអញ្ចឹងបាននេះថាក្នុងនយោបាយរបស់បាក់មួយមួយសោះល្អទាំងអស់អញ្ចឹងយើងអង្គុយរើសខ្លួនឯងទៅមើលគោលការណ៍របស់គេអាណាល្អគោះអានឹងទៅហើយរួចពីគោះដោះពីមុខដោះអាវចេញមកត្រាប់អានគ្នាធម្មតាទៅដែរមែនទេញោមណោះណាញោមណោះទៅកុំឲ្យលេងសំបីតែលោកសង្ឃហើយលោកសង្ឃមានប៉ះគ្នាដែរអោព្រះហើយនឹងលោកប៉នេះលោកប៉នោះថ្មអត់ទេប៉ប្រពុតទេខ្ជិលហ៎អានឹងមកបើយើងចែកគ្នាវាអត់ត្រូវហើយកាលណាចែកគ្នាអត់ត្រូវវានៅតែឆ្លោះគ្នាហើយសួរឯងជាអីតែយើងអ្នកកាន់ពុទ្ធសាសនាហើយអត់ចេះខ្មាស់គេកាន់ពុទ្ធសាសនាបែរជាមកឆ្លោះគ្នារឿងចឹងចឹងអត់ខ្មាស់គេមែនទេញោមណោះណាញោមណោះយាយក៏ដោយតាក៏ដោយញោមញាតក៏ដោយទាំងអស់គ្នានឹងយើងដូចគ្នាណាញោមឥឡូវនេះយើងគ្រាន់ថាពេលវេលារបស់យើងវាសមរម្យថាយើងអាចទទួលយកសិលបានទៀនបានភាវនាបានត្រេកអរទៅតែកន្លែងហ្នឹងគឺកន្លែងសំរុំសម្រាប់យើងធ្វើទៀនបានផ្សិលបានភាវនាបានឥឡូវកូនកូនធ្វើបន់ឲ្យលោកយាយហើយលោកតាជាម្ដាយឪពុកមានពេលវេលាធ្វើឲ្យធ្វើបានចុះបើសិនយ៉ាងណាណាមួយស្រាប់តែកូនកូនហ្នឹងតែខ្ញុំអត់ទាន់មានទេចាំមើលតិចទៀតរៀងគួសមហើយចាំធ្វើឲ្យយើងក៏មិនដឹងទៅបខំគេហ្មងមែនទេញោមណោះទៅបខំគេណែត្រូវធ្វើអញបើមិនធ្វើអញងាប់ទៅក៏តាមកាច់ដែរដែរសាកមើលចុះចាំមើលងាប់ឲ្យកាច់មើលចុះមែនទេញោមណោះបើអត់មានទេជានិស័យជាបនរបស់គេបើគេចង់ធ្វើឲ្យធ្វើទៅ
ហើយបើកូនកូននឹកឃើញថាម៉ែមានគុណណាស់ឪមានគុណណាស់មិនចាំបាច់តមកធ្វើបន់មានរោងក៏បានដែរធ្វើរាល់ថ្ងៃក៏បានដែរបច្ច័យ4នោះទិញកៅអៅសំលៀកបំពាក់ឲ្យគាត់ជ័យវរៈបច្ច័យ1បាត់ដែរឲ្យបាយទឹកនំនៃចំណីត្រីសាច់ដល់គាត់បិណ្ឌបាតបច្ច័យ1ទៀតហ៎ហើយដល់ពេលមានក្រែកតិលខ្នល់ខ្នើយល្អជូនគាត់អានឹងសេនាសនៈបច្ច័យ1ទៀតហ៎ហើយដល់ឈឺយកគាត់ទៅពេទ្យជូនលុយកាក់ទិញថ្នាំពេទ្យចេញលុយថ្លៃពេទ្យអានឹងមិនកលៀនភេសជ្ជៈបច្ច័យហ៎នឹងមិនបច្ច័យ4មានប្របាកធ្វើអីមែនទេញោមណាហើយបើប្របាកទិញឲ្យទៅលុយចប់ហ៎លើយើងមានតលុយចប់លេខបាទាំងអស់មែនទេយមណោះឥឡូវបងម៉ែខ្ញុំទៅប្របាក់ធ្វើឲ្យម៉ែឲ្យឪប្របាក់ខ្ញុំឲ្យលុយម៉ែ5លានទៅហើយហ្មងហើយខ្ញុំមិនបានធ្វើបន់ទេមុនលោកប៉ាឡោមកក៏មិនបានមុនដែរប្រាប់5លានម៉ែចាយគ្នា2អ្នកឪបាន2លានកន្លះដែរអត់បានជួលរោងជួលអីទេហើយភ្ញៀវក៏អត់បានហៅដែរម៉ែឯងព្រមអត់តែប៉ុណ្្នឹងម៉ែព្រមហើយខ្ជិលណែញោមណោះឲ្យពោតែ 2 ម៉ាត់ឲ្យបានសុខចម្រើនណាកូនកុំឲ្យវែងពេកនាំបានចិត្តទេម៉ែតែបានចិត្តហ្មងយើងឲ្យម៉ែឪម៉ែឪជូនពោសំណាងហើយណែអាកាលម៉ែឪឲ្យយើងយើងអាចដែរជូនពោគាត់ទេណាណែណែញោមញោមទិញខោឲ្យកូនកូនឯងជូនពោយើងដែរមេអត់ចាកាលតែយើងបើដោះវាទីដោះបើហើយយើងបើដោះវាឈប់យំវាឲ្យវាមានឲ្យពើយើងដែរដេកចាំមកចឹងឲ្យតា2ម៉ាត់បានហើយកុំទៅវែងពេកនោះមែនទេញោមចាឥឡូវមើលពេលវាក្តៅវាទាងូតទឹកហើយក៏ភ្លើយើងទាំងពីរហ្នឹងធ្វើកន្លែងងូតទឹកឲ្យវាដាក់វាតិចតិចទៅហើយវាងូតហើយវាញឹមណែយើងមានឲ្យពើយើងដែរអត់ទៀតចឹងកុំចូលច្រើនពេកតា2ម៉ាត់បានណាហើយប្រាប់កូនឯងកុំឲ្យគិតច្រើនបើតែចង់ធ្វើឲ្យម៉ែទេម៉ែជួលរោងក៏បានណាឲ្យតែ 5-10 លានបានណាហើយជប់ធ្វើក៏បានមិញ5លានឥឡូវឡើង 5-10 លានហើយតែប៉ុណ្្នឹងទៅបានណាកតញ្ញូវាមានប្រភេទកតញ្ញូណាញោមមានកតញ្ញូខ្លះល្អតែមើលប៉ុណ្ណាអីអាស៊ីអត់សូវល្អមើលណាញោមកតញ្ញូខ្លះល្អតែហូមល្អតែស៊ីប៉ុន្មើលមិនសូវល្អឯងកតញ្ញូមួយទៀតល្អទាំងមើលល្អទាំងហូបទាំងស៊ីមួយទៀតអត់ល្អទាំងអស់តែមើលមិនល្អអាហូបក៏មិនល្អនេះវាមានអាល្អមើលតែអាល្អបានអត់មានទេមើលពីក្រៅមកគេអាគេអត់មនុស្សម៉ែឪគេមិនដែលងូតទឹកឲ្យអាពេលមានមនុស្សចាំមើលគេដណ្ដើមគ្នាងូតអូគេដោះផងគេដណ្ដើមគ្នាដោះគេដណ្ដើមគ្នាសបាច់ផងគក់ផងណែញោមឪគេឬម៉ែគេចាស់ទរុនទរេហៀទឹកមាត់ទឹកខ្ទុះអីចឹងគេចាប់ផ្ដំជូតខ្វិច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 នៅមុខគេណែញោមហើយដល់នៅក្រោយខ្នងហៀចង់ងាប់មានណាមើលលីអានឹងល្អតែមើលទេអាមែនតែនអត់ល្អទេមែនទេញោមណោះមានកាមេរ៉ាមានវីដេអូអីឲ្យតែប្រចាំងចំចាំមើលគេដណ្ដើមគ្នាដោះសុភ័ក្រចឹងដែរថ្វាយបង្គំចឹងដែរបើថាគេថាហក់ថតហើយថ្វាយបង្គំបើអត់មានអីថតមិនសូវថ្វាយទេអានឹងល្អតែមើលទេតែអាមែនតែនោះវាអត់ប្រយោជន៍មែនញោមមួយទៀត
មែនតែនឹងវាមានប្រយោជន៍អាមើងក្រៅអត់សូវមានអត់សូវល្អមើលម៉ែហើយអង្អើផ្ទះហ្នឹងមិនដែលឃើញធ្វើបុណ្យទេរាប់ឆ្នាំមកហើយមិនបានគេមិនធ្វើអញ្ចឹងណោះមានគួសមដែរហើយដល់ទៅសួរយាយហ្នឹងអើយខ្ញុំខ្ជិលឲ្យវាធ្វើតែវាចង់ឲ្យខ្ញុំម្ដែលឲ្យលុយត្មងទៅខ្ជិលឲ្យធ្វើហើយតាមពិតទៅក៏អើក៏មិនខ្វះបាយហូបក៏មិនខ្វះឈឺម្ដងម្ដងក៏ម្ដែលទៅខ្វល់ឯងកូនគេគិតតែទាំងអង្គបើខ្ញុំឲ្យគេធ្វើបុណ្យមកហឹកខាក់ពេកខ្ជិលហើយនេះខ្ញុំអាហ្នឹងល្អល្អហូបតែអាមើអត់សូវល្អឯងមែនទេខ្ញុំមួយទៀតល្អទាំងមើល្អទាំងហូបខាងក្រៅមើទៅគេស្រឡាញ់ម៉ែឪគេណាអាខាងក្នុងហ្នឹងមើទៅក៏គេហិតតែស្រឡាញ់ទៅទៀតអ្នកចង់បានចង់បានអាហ្នឹងខ្ញុំចង់បានអាហ្នឹងទេមើយាយយាយចង់បានអាហ្នឹងយាយយាយចង់បានទេអ្នកចង់បានអាហ្នឹងអាខាងក្រៅក៏រៀងសំអាខាងក្នុងក៏រៀងសំចឹងបានថ្មថាពេលខ្លះកតញ្ញូហ្នឹងវាអាស្រ័យទៅលើកូនប្រុសកូនស្រីហ្នឹងមានពេលឱកាសហើយយើងមើលទៅតាមភិនភាករបស់ម្ដាយឪពុកម្នាក់ម្នាក់អស់ប្រមាណច្នៃប្រមាណធ្វើអីប្រមាណដើម្បីយើងហើយយើងនឹងធ្វើប្រមាណឲ្យដើម្បីគាត់បើអត់ម៉ែអត់ឪតើយើងទៅសង្ឃឹមនៅណាបានមានមុខថ្ងៃនោះដោយអាត្មាអញ្ចឹងអត់ញោមអាត្មានឹងមានពេលណាមកអង្គុយទេឲ្យញោមបើអត់មានញោមអាត្មាមែនទេញោមណោះណាញោមណោះបើអត់មានអាត្មាអត់មានញោមអាត្មាអាត្មាបានអីកើតហើយបើអាត្មាអត់កើតមកមានពេលណាមកអង្គុយកាន់មីក្រូហ្នឹងដូចគ្នាញោមអញ្ចឹងដែរអត់ម៉ែញោមអត់ឪញោមក៏យើងគ្មានបានឃើញពន្លឺព្រះអាទិត្យមកដល់ថ្ងៃនេះដែរអញ្ចឹងអ្វីដែលយើងមានទាំងបាល់ម៉ានសិតតែដោយសារម៉ែយើងដោយសារឪយើងអញ្ចឹងយើងដល់ពេលត្រូវសងគាត់សងទៅនៅរស់ទាំងអស់សងអស់ស្ពាក់អីសងហ្នឹងស្ពាក់អាវសងអាវស្ពាក់ខោសងខោស្ពាក់បាយសងបាយទឹកមកស្ពាក់លុយសងលុយមកហើយបាច់ចាំទីគេឲ្យមកឲ្យរឿងគេទេណាញោមធ្វើម៉េចបើវាដឹងនឹកឃើញតែឲ្យតែមកបើថាមិននឹកឃើញអត់ត្បងពីអ្នកតាយាយអត់ត្បងតែបើថាកូននឹងគេនឹកឃើញនេះសំរុំនឹងឲ្យហើយព្រោះវាជាពាក់ច្រើនណាស់ឲ្យមកហើយបើថាគិតធ្វើបន់ម្ដងអស់លុយប៉ុណ្ណេះរោងប៉ុណ្ណេះភៀវប៉ុណ្ណេះបបោប៉ុណ្ណេះស្អីប៉ុណ្ណេះអស់លុយប៉ុណ្ណេះមើលទៅដូចច្រើនពេកប្រមូលគ្នាបានលុយប្រមាណ8លានឲ្យឪ4លានម៉ែ4លានចប់បន់នឹងចប់ហ្មងណាញោមណោះណាញោមណោះចប់ហើយអត់មានអីទៀតទេតែប៉ុណ្ណឹងឃើញទេ4លានម្នាក់ចប់ហ្មងអត់មាននិយាយទៅខ្វល់អង្គុយបត់ជើងពិបាកអញ្ចឹងទេនេះនេះមើលយាយឲ្យតាពិបាកនេះបត់ជើងនេះឲ្យមើលថ្មមើលបត់មិនកើតផងហើយញោមមើលបើសិនជាឲ្យម្នាក់4លានបានលុយហើយកូនឯងទៅណាទៅកូនអើយបានសុខចម្រើនណាស់កូនតែប៉ុណ្ណឹងបានណាណាញោមណាតែបើដែរចង់ឲ្យហឹកហាក់ខ្លះហឹកហាក់ចោះហឹកហាក់អង្ក្រៅតែឲ្យវាហឹកហាក់អង្ក្នុងដែរតែបើសិនជាហឹកហាក់អង្ក្រៅខាងក្នុងអត់ហឹកហាក់ទេអាហ្នឹងកុំហឹកហាក់អីមែនទេញោមអត់ដឹងសង្គមសពថ្ងៃហ្នឹងគេចង់ឲ្យហឹកហាក់អញ្ចឹងទេឃើញគេជិះម៉ូតូល្អឯងអត់មានអីសោះណាទៅយកអាប្លង់ដីដាក់ធនាគារទៅខ្ចីលុយចេញទិញម៉ូតូជិះគេដែរណាឥឡូវហ្នឹងញោមមកដឹងហ៎
ញោមដឹងអត់អាអត់មានជាពាក់លុយគេសោះណានៅនៅស្រុកសុកណាញោមគេដូរម៉ូតូសា017អីចឹងទៅឬក៏គេមើលទៅដូចជាឡានគេក៏ហឹកហាក់ដែរឯងនឹងវាចង់ដូចគេវាមិនដឹងធ្វើម៉េចអាប្លង់ដីនៅជាប់ផ្លូវជាតិវាថ្លៃដែរនោះយកទៅខ្ចីលុយធនាគារគេមកទិញអាអស់ហ្នឹងដើម្បីអីចង់អស់គេថាឯងហឹកហាក់ហ្នឹងណាញោមតែតាមពិតខ្លួនឯងនឹងវេទនាចង់ងាប់ឃើញទេដល់ទៅទៅពិធីមង្គលមង្គលការជប់លៀងឡើងផ្ទះគេប្រាប់ម្ដងចាំមើលគេសំញែងយើងអញ្ជៀនប៉ុន្មានខ្សែកប៉ុន្មានខ្សែដៃប៉ុន្មានម្នាក់ដាក់ចង់ទុនទាំងចង់ទុនកកណាញោមម៉ាក់កយេប៉ុន្មានជីអាឡានប៉ុន្មានកានឹងចតឡានបានទេឃើញទេចង់អួតតែកុំឲ្យអួតតែក្រៅអញ្ចឹងវាឲ្យវាសំមានក្នុងដូចគ្នាកតញ្ញូអញ្ចឹងដែរកុំឲ្យតែដឹងគុណណាពីក្រៅស្រាប់ពីក្នុងអត់អានឹងខ្មាស់គេណាញោមដូចស្គរអញ្ចឹងណាដំលន់សុខដាក់ក្តាំងស្ដាប់ពីយ៉ាងណាតែស្គរហ្នឹងបែបក្បែរប៉ិនភ្នំយេសូចាំបដល់មើលខាងក្នុងស្គរប្រហោងក្នុងធ្លុងអត់មានឃើញស្អីសោះយ៉ាងណាមិញដូចគ្នាកុំឲ្យតែកតញ្ញូទៅខាងក្រៅខាងក្នុងអត់កតញ្ញូអាហ្នឹងក៏មិនល្អដែរអនុមោទនីណាតែប៉ុណ្ណឹងមកឲ្យតែមើលមុខផងណាបើប៉ុណ្ណឹងចោះចាប់ហើយណាញោមញាតិញោមធ្លាប់ស្ដាប់មកច្រើនហើយអាត្មាមកនេះមកឲ្យមើលមុខទេតាមការចង់បានបោះម្ចាស់បនហ្នឹងហើយត្រឡប់ទៅវិញក៏មិនដឹងថាទៅជាប់ដែរទៀតដែរព្រោះមកមិញមិនទាន់ទលាយផងហ្នឹងនៅណែនផ្អឹសចឹងសូមចូលរួមសម្ដែងធម៌ប៉ុណ្ណេះណាញោមណាខុសឆ្គងខុសត្រូវអីយ៉ាងណាសូមអភ័យទោសហើយកុំថាលោកនឹងមកនិយាយស្អីឯងស្ដាប់មិនបានចាំមើលនេះញោមថតទេចេះស្ដាប់ម្ដងទៀតដល់ណាញោមមកនិយាយរឿងអីណាញោមណាថ្ងៃសូមអភ័យទោសណាខុសឆ្គងយ៉ាងណាសូមញាតិញោមអភ័យទោសហើយជូនបុណ្យកុសលដល់ញោមញាតិទាំងអស់គ្នាសូមបានសេចក្តីសុខចម្រើនពិសេសសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតានិព្វានញោមប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនីអាយ៉ាងសង្កេតអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងអត់ទេលេខកោតអត់ទេ